នៅក្នុងភូមិមួយមានបរិមម្នាក់មានរបរជាជាងឆ្លាក់រូបគាត់ជាមនុស្សមានទេពកោសល្យហើយអាចរកបានចំណូលយ៉ាងច្រើនចេញពីការងារឆ្លាក់រូបរបស់គាត់ក៏មានកូនប្រុសម្នាក់ដែលមានឈ្មោះថារីកគេបានរៀនសូត្រលើជំនាញឆ្លាក់រូបពីគាត់តាំងពីគេនៅតូចដូច្នេះហើយគេអាចឆ្លាក់រូបបានយ៉ាងស្អាតប្រណិតជាងចម្លាក់រីករាយនឹងភាពរីកចម្រើនរបស់កូនប្រុសរបស់គាត់ណាស់ជាប្រចាំគាត់តែងតែកែតម្រូវនិងចង្អុលបង្ហាញនៅកំហុសក្នុងស្នាដៃការងាររបស់កូនប្រុសគាត់ហើយកូនប្រុសក៏មិនដែលត្អូញត្អែអ្វីដែរគឺតែងតែអភិវឌ្ឍស្នាដៃរបស់ខ្លួនជាបន្តបន្ទាប់ស្របតាមដំបូន្មានរបស់ឪពុកល្អហើយកូនប្រុសពុកតែណែកន្លែងនេះដូចជាមិនសូវស្អាតសោះកូនបាទពុកខ្ញុំនឹងកែកន្លែងនឹងបន្ថែមទៀតដោយសារតែការអភិវឌ្ឍនៅស្នាដៃរបស់គេរូបចម្លាក់របស់រាជកាន់តែស្អាតជាងឪពុកហើយអតិថិជនផ្ដើមចាប់អារម្មណ៍លើស្នាដៃរបស់គេកាន់តែច្រើននិងហ៊ានទិញក្នុងតម្លៃខ្ពស់ស្របពេលដែលស្នាដៃរបស់ឪពុកគេលក់បានថោករូបចម្លាក់របស់ខ្ញុំត្រូវបានធ្វើឡើងយ៉ាងស្អាតប្រណិតជាងពុកខ្ញុំទៅទៀតរឿងអីគាត់នៅតែឈឺឆ្អាលផ្ដល់យោបល់មិនឈប់លើស្នាដៃខ្ញុំទៀតចាប់តាំងពីស្នាដៃគេទទួលបានការគាំទ្រច្រើនមករាជហាក់ដូចជាមិនសូវពេញចិត្តនឹងមតិកែតម្រូវពីឪពុកខ្លួនរាជនៅធ្វើជាស្ដាប់ការណែនាំរបស់ឪពុកតែមិនបានដាក់ចិត្តកែតម្រូវអ្វីឡើយរហូតមានថ្ងៃមួយរាជអស់ភាពអត់ធ្មត់ក៏និយាយទៅកាន់ឪពុកពុកមិនហត់ទេអីប្រាប់ឲ្យខ្ញុំកែនេះកែនោះទាំងដែលពុកមិនមែនជាជាងចម្លាក់ពូកែស្អីផងបើរូបចម្លាក់ពុកលក់បានថ្លៃជាងខ្ញុំទៅមិនថាទេខ្ញុំគិតថាពុកមិនចាំបាច់ផ្ដល់យោបល់លើរូបរបស់ខ្ញុំតទៅទៀតទេការងារខ្ញុំរូបចម្លាក់របស់ខ្ញុំគឺល្អគ្រប់គ្រាន់ហើយបើកូនយល់ឃើញអញ្ចឹងក៏ស្រេចតែកូនចុះចាប់តាំងពីពេលនោះមកឪពុកក៏ឈប់ផ្ដល់យោបល់លើរូបរបស់គេរីកសប្បាយចិត្តណាស់តែប៉ុន្មានខែក្រោយមកទើបគេចាប់អារម្មណ៍ឃើញថាគ្រប់គ្នាលែងសរសើរលើស្នាដៃគេទៀតហើយព្រមជាមួយតម្លៃនៃការលក់របស់គេក៏ធ្លាក់ចុះថោកតើមានរឿងអីទៅមិនក៏ទៅជាយ៉ាងនេះខ្ញុំត្រូវតែលើកយករឿងនេះទៅប្រាប់ពុកទៅបានក្រែងគាត់អាចជួយដោះស្រាយពុកដឹងទុកមុនហើយមែនទេថានឹងមានរឿងបែបនេះកើតឡើងពុកដឹងជាច្រើនឆ្នាំមុនពុកក៏ធ្លាប់មានរឿងដូចជាឯងដែរអញ្ចឹងមិនបានជាពុកមិនបញ្យល់ឲ្យខ្ញុំដឹងផងក៏ព្រោះតែពេលនោះឯងមិនចង់យល់ពីវាពុកដឹងថាពុកមិនអាចធ្វើរូបបានស្អាតដូចឯងទេវាអាចនិយាយបានថាមិនមែនយោបល់ពុកសុទ្ធតែត្រូវទាំងអស់នោះទេហើយក៏មិនមែនដោយសារតែយោបល់ពុកធ្វើឲ្យរូបឯងស្អាតជាងមុននោះដែរតែវាមកពីពុកធ្លាប់ចង្អុលបង្ហាញកំហុសលើស្នាដៃរបស់ឯងទើបឯងមានអារម្មណ៍ថានៅតែមិនពេញចិត្តនឹងវាហើយឯងនឹងប្រឹងកែលម្អវាបន្ថែមការតាំងចិត្តថានឹងធ្វើឲ្យវាល្អជាងមុននឹងកែតម្រូវនោះហើយដែលធ្វើឲ្យឯងជោគជ័យផ្ទុយទៅវិញនៅពេលដែលឯងមានអារម្មណ៍ថាល្អគ្រប់គ្រាន់នឹងស្នាដៃនោះត្រង់នឹងហើយដែលធ្វើឲ្យការអភិវឌ្ឍរបស់ឯងឈប់ត្រឹមនឹងដែរគ្រប់គ្នាតែងតែរំពឹងនៅស្នាដៃដែលល្អហើយល្អទៀតពីឯងតែដោយសារតែស្នាដៃឯងលែងមានភាពរីកចម្រើនពួកគេក៏លែងចាប់អារម្មណ៍ហើយស្នាដៃឯងក៏លែងលក់បានថ្លៃតើពេលនេះខ្ញុំគួរធ្វើម៉េចទៅពុកចូលក៏មានចិត្តស្កប់ស្កល់ចំពោះចំណេះជំនាញដែលឯងកំពុងតែមានត្រូវគិតថាវាតែងតែមានផ្លូវក្នុងការធ្វើឲ្យមានភាពប្រសើរជាងការងារបច្ចុប្បន្នធ្វើដូច្នេះវានឹងតែងជួយឯងឲ្យធ្វើអ្វីៗនឹងបានកាន់តែប្រសើរចូលក៏មានចិត្តស្កប់ស្កល់ចំពោះចំណេះជំនាញដែលខ្លួនកំពុងតែមានត្រូវគិតជានិច្ចថាវាតែងតែមានផ្លូវក្នុងការកែប្រែស្ថានភាពការងារបច្ចុប្បន្នឲ្យកាន់តែប្រសើរឡើងការយល់ឃើញដូចនេះនឹងជួយជំរុញចិត្តអ្នកឲ្យធ្វើអ្វីៗបានកាន់តែល្អប្រសើរសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូដ៏មានគុណតម្លៃអប់រំជាច្រើនទៀតពីក្រដាសសនាំមកជូនដោយមិត្តហ្វូន